ខ្ញុំឈ្មោះកៃគូឌីឡាឆ្នាំនេះអាយុ 25 ឆ្នាំថ្ងៃនេះខ្ញុំមកធ្វើដំណើរទៅកាន់ប្រទេសឥណ្ឌូនេស៊ី ដំណើរទៅទីក្រុងសូឡូប្រទេសឥណ្ឌូនេស៊ីនឹងដើម្បីចូលរួមសន្និសីទមួយដែលរៀបចំឡើងដោយក្រុមអ្នកសរសេរប្លុកឬក៏អ្នកសរសេរគេហទំព័រមួយក្រុមដែលគាត់អញ្ជើញអ្នកសរសេរគេហទំព័រឬក៏ប្លុកហ្គើសនឹងពីតំបន់អាស៊ីអាគ្នេយ៍ដូចជាប្រទេសកម្ពុជាប្រទេសថៃប្រទេសឡាវអញ្ចឹងដើម្បីចូលរួមទាំងអស់គ្នាចា៎ហើយនៅពេលទំនេរនេះខ្ញុំទៅសេអំពីគេហទំព័រសរសេរអត្ថបទច្រើននៅលើគេហទំព័រផ្ទាល់ខ្លួន ចំពោះប្លុករឺក៏គេហទំព័រផ្ទាល់ខ្លួនរបស់ខ្ញុំហ្នឹងភាគច្រើនខ្ញុំទៅសេពីបទពិសោធន៍ក្នុងការធ្វើដំណើរទៅកាន់ប្រទេសមួយមួយតែពិតនេះខ្ញុំចាប់ផ្ដើមធ្វើដំណើរមុនរបស់បំផុតនៅឆ្នាំ2009របស់បំផុតហ្នឹងគឺទៅប្រទេសអាល្លឺម៉ង់ហើយបន្តមកទៀតមកនេះខ្ញុំទៅប្រទេសអាហ្វ្រិកអាមេរិកខាងត្បូងអាស៊ីអាគ្នេយ៍ទៅអឺរ៉ុបចឹងសរុបមកដល់សប្ដាហ៍ថ្ងៃនេះខ្ញុំធ្វើដំណើរប្រហែលជា 20
ួយឬក៏ពីតំបន់មួយទៅតំបន់មួយហ្នឹងឲ្យយើងបានត្រៀមនៅចំណុចថ្មីថ្មីជាច្រើនដែលយើងមិនអាចរៀនអស់នៅក្នុងសាលាក្នុងនាមជាស្ត្រីខ្មែរមួយរូបដែលនេះខ្ញុំបានធ្វើដំណើរច្រើនទៅក្នុងប្រទេសទៅកាន់ប្រទេសផ្សេងផ្សេងទៀតអញ្ចឹងខ្ញុំគិតថាការធ្វើដំណើរវាអត់មានរឿងអីជារឿងលំបាកសម្រាប់ស្ត្រីខ្មែរឬក៏សម្រាប់មនុស្សទូទៅនៅប្រទេសកម្ពុជាវាតែងតែមានការលំបាកអាយក្នុងការទៅប្រទេសមួយអញ្ចឹងហើយយើងអត់ស្គាល់គេស្គាល់ឯងគឺតែមានអារម្មណ៍ឯកោអញ្ចឹងសំខាន់បំផុតយើងបង្កើតចំណងមិត្តភាពជាមួយនឹងប្រជាជនដែលគាត់រស់នៅតំបន់ហ្នឹងអញ្ចឹងទៅឬក៏កន្លែងហ្នឹងទៅដើម្បីឲ្យគាត់ស្គាល់យើងយើងស្គាល់គាត់អញ្ចឹងទីមួយយើងអាចពឹងពាក់គ្នាទៅវិញទៅមកអញ្ចឹងតាំងពីខ្ញុំចាប់ដើមធ្វើដំណើរមុនបំផុតខ្ញុំតែងតែយកកម៉ាចៃអំឡេចសម្រាប់ចៃទៅឲ្យមិត្តភ័ក្តិពួកគេស្រឡាញ់ហើយវាជារបស់មួយតំណាងឲ្យប្រទេសកម្ពុជាយើងផងដែរ